ចាថ្ងៃនេះវាមិនសិនឲ្យភ្ញៀវបានពីឈុតដែរហើយខ្ញុំថត highlight component ចូលគ្នាទាំងអស់ហ្មងណាសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ប្រកាន់អញ្ចឹងចង់ជំរាបថាខាងហាង One Gear Computer គឺយើងមានវា PC លក់ PC accessory លក់ component ហើយឈូស computer ធម្មតាណាបើអ្នកទាំងអស់គ្នាចង់វាម៉ាស៊ីនអាចឆាតសួរ spec នឹងតម្លៃបានអ្នកទាំងអស់គ្នាប្រាប់ខ្ញុំមកថាអ្នកទាំងអស់គ្នាចង់វាម៉ាស៊ីនសម្រាប់ការងារអីគេហើយចង់បានតម្លៃ budget ប៉ុន្មានពួកខ្ញុំនឹងពិភាក្សា spec នឹងតម្លៃជូនអ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាត្រូវបានពួកខ្ញុំតម្លើងឲ្យអញ្ចឹងអ្នកទាំងអស់គ្នាមិនបារម្ភមិនមែនថាសួរហើយត្រូវតែទិញឯងខ្លាចអត់ទិញទៅអ្នកលក់ខឹងអ្នកលក់ប្រកាន់អីអត់ទេព្រោះភ្ញៀវខ្លះគាត់សួរតម្លៃហើយគាត់ទៅសំលុយខោបានគាត់មកទិញអញ្ចឹងហ្នឹងក៏មានដែរហើយពួកខ្ញុំអត់ដែរប្រកាន់ឯងរឿងសួរអញ្ចឹងបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចឆាតមកតាម Facebook page ហាង One Gear Computer ឬលេខ Telegram លេខ07 399 678ហាងរបស់ខ្ញុំនៅម្ដុំកម្មកោ City អ្នកទាំងអស់គ្នាអាចសាកសួរព័ត៌មានតម្លៃបានឬក៏អញ្ជើញមកហាងក៏បានដែរតែបើអញ្ជើញមកហាងជួយឆាតប្រាប់ខ្ញុំមុនមួយម៉ាត់ណាអរគុណ